ខ្ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់នាទីស្វែងយល់ពីភាសាបាលីខ្មែរប្រចាំសប្តាហ៍បានវិលមកជួបប្រិយមិត្តសាជាថ្មីទៀតហើយបាទចង់ដឹងថាតើនៅថ្ងៃនេះលោកតៃគៀងមានអ្វីចង់លើកឡើងបន្តពីសប្តាហ៍មុនដូចនេះខ្ញុំបាទសូមអញ្ជើញប្រិយមិត្តមកតាមដានស្ដាប់ជាមួយនឹងយើងខ្ញុំដូចតទៅបាទជម្រាបសួរលោកតៃគៀងបាទបាទខ្ញុំមានសួរអង្គការរដ្ឋាភិបាលបាទសុខសប្បាយធម្មតាទេបាទអរគុណលោកតាកែងមុននឹងឲ្យលោកធ្វើការបន្តបកស្រាយនៅអ្វីដែលជាវប្បធម៌របស់ខ្មែរបន្តទៀតនោះជាដំបូងនេះមានប្រិយមិត្តអ្នកស្ដាប់នឹងបានសំណូមពរមកដល់ជួបខ្មែរប៉ុស្តិ៍ដើម្បីឲ្យលោកនឹងជួយបកស្រាយនៅសំណួរដែលគាត់បានដាក់មកនោះគាត់សួរថាតើព្រហ្មញ្ញសាសនានឹងកើតឡើងពីណាហើយអ្នកណាជាអ្នកបង្កើតហើយថាតើព្រហ្មញ្ញសាសនានឹងមានផលប្រយោជន៍អ្វីខ្លះដែរដល់សង្គមជាតិខ្មែរនោះបាទបាទនោះនេះល្អដែរសម្រាប់ខ្មែរព្រោះថាខ្មែរយើងតោះថ្ងៃឃើញការមកជាការធ្វើដែលបោះពុំអត់ស្អាតដែរឃើញថាប្រាំងផ្សេងបានធ្វើឲ្យសាសនារាជីមកផ្អល់គ្នាបាទដូចជាឈ្មោះរបស់ព្រះនឹងមានអីជាសំអាងជាការទៅយកឈ្មោះព្រហ្មញ្ញសាសនានោះដាក់ឲ្យឈ្មោះពុទ្ធសាសនាហើយភាគច្រើននឹងយករូបចម្លាក់បរិមាកោពុទ្ធសាសនានេះដាក់ឈ្មោះព្រហ្មញ្ញសាសនាគឺឲ្យខ្មែរយើងនឹងស្គាល់ការពុទ្ធសាព្រហ្មញ្ញសាសនាជាអ្វីហើយព្រះពុទ្ធសាសនាជាអ្វីបរាក្រៃនេះក៏មានបិទបាលីវាជាខ្លាំងដល់តាមអូនទាំងអស់គ្នាបានជួលសួរសំណួរនេះបាទខ្ញុំត្រូវល្អណាស់ព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាមានពេលវេលាខុសគ្នាបាទឥឡូវយើងនិយាយពីអតីតកាលនៃពុទ្ធផែនដីបានកកើតរហូតដល់ដំណាក់មនុស្សគឺជាជីវិតពន្ធុដំបូងអស់នៃការកកើតមនុស្សលោកបាទការថ្មីកើតជាមនុស្សស្វាមនុស្សមានរាងរៅហាក់ហែគ្នានឹងមនុស្សស្វាដែរឬក៏ស្វានឹងបានកើតមកប៉ុន្តែមានរោមហើយមានមុខមាត់ជាស្វានៅឡើយបាននៅក្នុងផលកម្មនោះព្រះអង្គលោកតាសំដែងអំពីយកកាលភពផែនដីដែលបានកើតនឹងមិនដឹងប្រមាណពាន់ឆ្នាំប្រមាណម៉ឺនឆ្នាំក៏ប៉ុន្តែនិយាយអំពីសត្វលោកត្រូវបានកកើតនៅក្នុងផលកម្មដំបូងនោះគឺគេកំណត់តាមពាន់ឆ្នាំក្នុង5000ឆ្នាំនេះយើងឃើញហើយថានៅក្នុងការវិទ្យាគិតមកដល់សព្វថ្ងៃមាន4000ទៅ4500ព្រះសាហើយដែលមានពុទ្ធសាសនាដំបូងបង្អស់តែខ្មែរយើងបានហៅសាសនានោះថាព្រះកុសលៈឬក៏ព្រះកុសលបំពូនៅក្នុងសម័យអាណានិគមប្រាំងបានដូរភាសាបាលីនោះទៅជាកុកសំធោវិញមានន័យធ្វើឲ្យខ្មែរយើងនឹងប្រែមិនរួចកុកហែភាសាបាលីមានទេបាទព្រោះកុកនឹងបើយើងប្រទេសកាពីមុខប្រែចេញទេតោះប្រទេសកុករៈកុករៈនឹងមានន័យថាប្រែមកថាកុមារភាពនឹងភាសាបាលីអញ្ចឹងយើងប្រទេសកុកប្រែអត់ចេញទេព្រោះកាហ្នឹងយើងបានដឹងហើយថាយើងអាចប្រែបានច្រើនយ៉ាងដល់ទៅ4នោះបាទចឹងយើងឃើញថាចំណុចមួយចំនួនដែលយើងមានសព្វថ្ងៃវាជាការសរសេរបំភ្លៃរបស់អាណានិគមបារាំងនៅក្នុងសម័យនោះដើម្បីឲ្យខ្មែរនឹងភ្លេចជាតិភ្លេចសាសនារបស់ខ្មែរតែម្ដងហើយនៅក្នុងនោះដែរយើងយកពាក្យហ្នឹងមកពិចារណាបន្តទៅទៀតពុទ្ធសាសនាហ្នឹងព្រះអង្គលោកប្រែមកថាជាកុមារភាពដែលជាស្វាមនុស្សស្វារៈហ្នឹងបែរទៅស្វាយ៉ាងកោស្វារៈមានន័យថាកោនឹងកុមារភាពស្វារៈនឹងប្រារស្វាមនុស្សបាទដល់ស្វាសតិនឹងប្រាថាមនុស្សអីអត់បានទេគឺយើងប្រែថាស្វាអញ្ចឹងតារាថាស្វារៈប្រាថាស្វាមនុស្សមានន័យថាស្វានឹងមានបញ្ញាមានលក្ខណៈសម្បត្តិឈានទៅដល់អាជីវមនុស្សបានហើយបាទនៅក្នុងរជ្ជកាលព្រះកោស្វារៈនឹងព្រះធម៌ឬភាសាថាបាលីនឹងក៏មិនទៅមានច្រើនដែរនិយាយឲ្យខ្ញុំបានឃើញចូលច្បងទី1ព្រះអង្គលោកសូរគៀថាបាទកុសលៈបតិព្រះព្រះរាហ្នឹងមានន័យថាពេកណាប៉ុន្តែក្របស្រូវហ្នឹងក៏ហោះចូលទៅក្នុងជំរុកខ្លួនឯងហើយព្រះអង្គលោកបាននិយាយទៀតថាសាសនាព្រះកុសលៈឬកុសលៈសំធោហ្នឹងគឺมันមានបល័យច្រើនទេ
បាទប៉ុន្តែយើងអស់គ្នារៀនតូតាមណាប៉ុន្តែរៀនអត់តាមសម្រាប់បាទនេះដោយសារសង្ខារធម៌បាទយើងបន្តមកទៀតនៅក្នុងប្រហែលជា 4,000 ឆ្នាំហើយបាទ500ឆ្នាំកន្លងមកទៅនៅលើគាត់អាកាសដែរឡើងគឺមានព្រះមកអោទីបានប្រាប់ដល់ជាព្រះពុទ្ធអង្គទី2គឺព្រះកសបៈបានអាកាសបៈហ្នឹងហើយជាស្ថាបត្យនិកមួយដែលបានបង្កើតវេទ2គឺវេទមួយហៅអកុសលហើយវេទមួយទៀតហៅកុសលបាននៅក្នុងរវាងដែលព្រះកសបៈបានប្រាប់ដល់ជាព្រះអង្គបើយើងចាប់រាប់ពី1000ឆ្នាំមុននៃគ្រិស្តសករាជបើយើងគិតមកដល់ហើយវា3000បាទ3000ជាងឆ្នាំហើយហើយបាទហើយមុន4000ឆ្នាំប្រឡោះមកវិញយើងឃើញថានៅចន្លោះប៉ុណ្ណឹងចន្លោះពី4000ឆ្នាំមុនហើយនឹង3000ឆ្នាំក្រោយគេឃើញថានេះជារជ្ជកាលនៃការប្រាប់របស់ព្រះកសបៈបាទព្រះកសបៈព្រះអង្គលោកជាព្រះមួយអង្គដែលមានដើមកំណើតជានាគមនុស្សមិនមែនជាមនុស្សទេនៅក្នុងទេវាចរិតមួយចំនួនគេបានឃើញគេបានសរសើរប្រើជ្រៀននិយាយអំពីខ្លួនមនុស្សស្មារតីដូចជានៅក្នុងប្រាសាទតប្រុងហើយនៅក្នុងប្រាសាទកោវត្តហើយនៅក្នុងប្រាសាទមាននីដូចជានៅខាងប្រាសាទបងភូប្រាសាទលួងរោងប្រទេសទៀនសព្វថ្ងៃដែលយើងឃើញថាមានទេវាចរិតឬក៏មានបដិមាករមួយចំនួនគេបានឆ្លាក់អំពីខ្លួនមនុស្សស្មារតីបាទនៅរចនាបថហ្នឹងគឺឃើញមាននៅច្រើនដល់ថ្ងៃនៅតែតតច្រើនបាទព្រះកសបៈបានសរសេរវេទកុសលហ្នឹងហើយបានផ្ទេរវេទកុសលហ្នឹងឲ្យព្រះកោមាគុណោបរិស័ទបើយើងគិតមកដល់ហើយព្រះអង្គលោកបានប្រាប់ដែររយៈពេល3500ព្រះវស្សាហើយបាទអញ្ចឹងនៅក្នុងរជ្ជកាលរបស់ព្រះកសបៈហ្នឹងសាសនារបស់ព្រះអង្គព្រះបានបរិញ្ញាមកប្រកោមានគុណោពុទ្ធសាសនាឲ្យបានដឹកនាំពំជួរអំពីវេទកសលធម៌នេះឲ្យហើយរយៈពេលនោះរហូតមកដល់រវាងព្រះវត្តទី3បានព្រះកសបៈមានតួអង្គមួយអង្គទៀតដែលត្រូវយកគម្ពីរអកុសលមកសិក្សាគឺមានឈ្មោះថាព្រះនីស្រីទេពជាហៅរាល់ថ្ងៃហើយក្នុងសម័យអតីតកាលនោះលោកមានពលិមថាទួតរដ្ឋបាទទួតបាក់ឬក៏ទួតរដ្ឋហ្នឹងគឺជាកូនរបស់ព្រះបាទគូលែនរាជរបស់ខ្មែរផងដែរព្រះអង្គក៏បានរកឃើញគម្ពីរពេទ្យអកុសលដែលបានលាក់នៅក្នុងល្អាងមរណៈហ្នឹងហើយក៏បានរៀនសូត្រចេះដឹងអកុសលហ្នឹងហើយសំខាន់បំផុតហ្នឹងគឺពេលហ្នឹងព្រះអង្គបាននាំយកលទ្ធិអកុសលនៅក្នុងវេទហ្នឹងទៅកាន់ប្រទេសឥណ្ឌាហ្នឹងជាលើកដំបូងបាទហើយអញ្ចឹងបើយើងនិយាយតបាទៅឥណ្ឌាបានខ្វល់ព្រំដែនសាសនានៅក្នុងរវាងសតវត្សទី8ហើយព្រះអង្គក៏បានសម្រាប់ស្ដេចឥណ្ឌាមួយចំនួនដែលការពារទឹកដីនោះហើយក៏បានយកទឹកដីធ្វើជាចំណុចខ្មែរទៀតផងបាទព្រមៃសាសនាមានន័យថាជាវេដែលនិយាយអំពីអកុសលមានតួអង្គ3បាទជាតំណាងនៅក្នុងសាសនារបស់ព្រមៃហ្នឹងគឺតួអង្គព្រះវិស្ណុបាទវិស្ណុហ្នឹងគឺជាអ្នកបង្កើតលោកបាទគេតែងតាំងប្រសាទផងដែរដើម្បីដាក់ព្រះវិស្ណុហ្នឹងបាទហើយតួអង្គទី2របស់សាសនាព្រមៃហ្នឹងគឺឈ្មោះថាព្រះនរិយតួអង្គទី2នោះនៅក្នុងសាសនាគង់មានសាសនាគេមិនអនុញ្ញាតឲ្យដាក់នៅក្នុងប្រាសាទទេបាទយើងឃើញហើយនៅក្នុងប្រទេសខ្មែរក៏មានកន្លែងខ្លះបានឃើញរូបបដិមាករដៃចំនួន8ឬក៏ដៃចំនួន16ដៃចំនួន10អីចឹងទៅប៉ុន្តែគ្មានប្រាសាទសម្រាប់ដាក់ព្រះសាទទេបាទរាជនោះមានទីជាអ្នកបំផានលោកហ្នឹងបាទបំផានអ្វីអ្វីដែលបានកើតបោកនៅក្នុងលោកហ្នឹងចឹងបាននៅក្នុងអំណាចនៃការបំផានលោកព្រះអតិថិជនឬក៏ទូទរហ្នឹងមិនបានតែប្រសាដើម្បីថ្វាយព្រះរាជទេបាទបន្តមកទី3មិនមែនជាព្រះទេបងប្អូនទី3ហ្នឹងគេហៅទេវៈបាទទេវៈហ្នឹង
ึงมีนาทีบอกโทษพระอาคีตัวนั้นมีอยู่ในยุคบาดยังคือชาพาชีกับจงจิตตามจิตพาชีกต้องมาเราคือกิจการในครองแพร่บัตรบอลคือในครองประสาทมังมีในแต่ต่อชราบรรดาเลยด้วยความบัตรบอลนะได้ตาแต่มาดูทั้งบ้านโยตึกอยู่ที่โดยจริงใจบาร์ยเตียหลังนั้นมีในทางเกมเย็นฉลาดรูปบาลนั้นเตียงเตียงนั้นเบียวมามีในทางเบียกระไรเนาะโยมนี่จะมองกระไรเนาะไอ้บ้านฟื้นมาแล้วมีเรียนดูจุดลังระบบรอบมาให้กิจวัตรที่เตยเรียนนั้นแบบไปเอาอีเงี้ยนระบบเนี่ยการกรุงมันศาสนาหรือต่อเนี่ยแต่จะตัวติดตัวระบบกรุงมันศาสนานั้นมาโจรู้ได้เกี่ยวชั่วโมงแต่ต้องหาปลาระบายบาดเจ็บคืนทางในโรงพยาบาลตะบอที่ผมไปมายืนบานพระติปูลระบบกรมไม้ศาสนานี้คือสังเครียมใบยอปฏิปัยหางเลือระบบปฏิจิตยืนอย่างตรงยอมทุกที่จำลองให้จำไม้ทางเรียนรวมเรียกตายพระองค์ที่สลายจัดงองปฏิในท้องที่มองสมัยนู้นลูกบานพระติปูลศาสนาประกอบในองค์ดูโพธิสัตว์ในบานใบยอพี่ทางกล่าวในปฏิขมาមានចាប់ពួកប្រងងៃចិត្តាមបាទនៅក្នុងនឹងយើងឃើញថាពួកអឺរ៉ុបមានដល់អង់គ្លេសដល់ឯណោះបាទតែត្រូវជិះចំណុះខ្មែរចឹងយើងឃើញថាបងសួរថាតើប្រងងៃខាងស្មារនឹងមានប្រយោជន៍តើឬទេក្នុងការដឹកនាំប្រទេសជាតិខ្មែរបើនិយាយពីប្រទេសចក្រពត្តិនៅក្នុងសម័យនោះមានប្រយោជន៍បន្តែតបថ្ងៃបើយើងនិយាយអំពីក្រោយពេលដែលខ្មែរខ្លាចទៅជាប្រទេសដូចតបថ្ងៃបាត់បង់អង្គរបាត់បង់អីឯងទាំងអស់ហ្នឹងជាឃើញថាប្រមាញ់សាសនានេះគ្មានប្រកោសម្រាប់ខ្មែរទេបាទធ្វើឲ្យជាតិបួនកោជារដ្ឋចក្រភពកម្ពុជានឹងរលាយដោយសាររដ្ឋាភិបាលព្រះអីស្រីទេហើយឬក៏ទូសរដ្ឋនឹងហើយបងប្អូនអូនចង់ដឹងរឿងពិតនៃប្រវត្តិសាស្ត្រហ្នឹងគឺថាយើងក៏តែមកមើលរូបចម្លាក់នៅថាប្រសាទបាយ័នទៅបាទព្រះអង្គបាននិយាយប្រាប់យើងអំពីការប្របាទជ័យបរមន្ទី7លើកទ័ពទៅវាយនគរចម្ប៉ានោះមូលហេតុធ្វើឲ្យបានបាត់បង់ទឹកដីដល់ទៅទីផ្នែកទី1គឺធ្វើឲ្យយួនមានឱកាសសម្រាប់ចម្ប៉ាហ្នឹងយកទឹកដីបាទហើយទី2ធ្វើឲ្យយ៉ាងមានឱកាសដំណើរយកប្រទេសមេដាឡៃធ្វើជាប្រទេសថៃដល់ទៅថ្ងៃចឹងឃើញថាបាត់បង់ទឹកដីទីកន្លែងគឺនគរចម្ប៉ាមួយហើយនគរមេដាឡៃមួយក្រោយមកទឹកដីយើងបរាយបានមកឈ្មោះឲ្យថាជាឡាលើជាឡាខោងនិយាយរួមគួរឲ្យអស់សំណើចដែរតែបរាយមិនស្គាល់ប្រទេសខ្មែរឈ្មោះអីបាទខ្ញុំនៅតែអស់សំណើចរាល់ថ្ងៃបងអូនអស់សំណើចដល់ថាបរាយមិនស្គាល់ឈ្មោះនគរខ្មែរប៉ុន្តែមិនទៅវាដឹងប្រវត្តិរបស់ខ្មែរហើយបានសរសេរប្រវត្តិនោះឲ្យខ្មែរមួយចំនួនដែលលងលក់នៅក្នុងអង្គើមួយអ្នកខាងមិនព្រមរៀនសូត្រមិនព្រមសិក្សាស្រាវជ្រាវនោះចេះតែកាន់ប្រវត្តិបរាយហ្នឹងថាប្រវត្តិបរាយហ្នឹងត្រឹមត្រូវអាយុអាយុតាមតែយើងគិតថាអ្នកទាំងអស់នោះគង់តែភ្ញាក់ខ្លួនក្នុងថ្ងៃណាមួយទេព្រោះថាគាត់ជាខ្មែរគាត់ក៏ដូចខ្ញុំប្រកាសជាគាត់មានឆន្ទៈស្រឡាញ់ខ្មែរហើយគាត់នឹងបានគិតថាគាត់ចាស់ហើយគាត់ត្រូវការអ្វីដែលពុកម្ដាយរបស់គាត់បានមកតល់ទៅឲ្យគាត់នៅភឿសង្គ្រាមគាត់ត្រូវបានរលួសហើយមានណាមួយចង់ឲ្យខ្មែរមានសង្គ្រាមតទៅទៀតទេយើងខ្ញុំក៏ក្នុងនាមជាអ្នកអសរសាស្ត្រខ្មែរម្នាក់ខ្ញុំចង់ឃើញអ្នកទាំងអស់គ្នាទោះបីជាអ្នកនឹងកាន់ធ្វើបរាងក្តីកាន់ធ្វើខ្មែរក្តីឲ្យនាំគ្នាយកធម៌ពិចារណាហ្នឹងមកធ្វើជាត្រៃមុខវិញយើងមើលថាបរាងក្តីទាំងនេះសំរុំដែរឬទេពីហោដោយលោកតារីនឹងកោតោចឹងនគរអន្តពលបរិយខ្មែរហ្នឹងគេដាក់ឈ្មោះលោកតារីខ្មែរមកនគរហៅតារីជាបរាងផ្សេងនោះវាថាព្រះវិស្ណុតើព្រះវិស្ណុនោះកំហាងទៅលើអីបាទឥឡូវយើងទទួលពេចទៅបាទព្រះវិស្ណុលោកតារាតែព្រះអង្គនឹងមានដៃកំបីនឹងដូចគ្នាឬក៏ដៃបួនមួយជំនាញនឹងដូចគ្នាប៉ុន្តែលោកខាងគ្រឿងសត្រាវុធដែលកម្លាំងសត្វលោកមានតំបងដល់សាខមួយសំខាន់ណាស់នៅក្នុងដៃរបស់ព្រះវិស្ណុនឹងមានតាមតំបងដល់សាខបាទមកយើងហៅតំបងដល់សាខហ្នឹងថាអង្គសាខដល់តបថ្ងៃនឹងផងដែរហើយទី2គឺមានសខាងបាទទី3នឹងមានកងចាក់បាទទី4នឹងមាន
កាលទីមរណៈទីមរណៈនឹងគឺថាគណៈចៅទៅធ្វើឲ្យមនុស្សមិនរើសមុខទេទាំងអ្នកកម្មល្អអ្នកកម្មអាក្រក់អីឲ្យតែប្រឆាំងនឹងព្រះវិស្ណុនឹងគឺថាអ្នកអាចតែទៅស្លាប់ទៅអស់ហើយបាទចឹងទីមរណៈហ្នឹងគឺទីខ្លាចខ្លាំងណាស់បាទចំណុចមួយទៀតហ្នឹងគឺខ្យល់តាំងនៅនឹងដៃរបស់វិស្ណុហ្នឹងគេថាប្រហែលក្រៃលែងបើតាមណាជាសូទៅហើយចោលតាំងធ្វើឲ្យទឹកចំនួនលិចរហូតដល់ស្លាប់មនុស្សលោកបាត់លោកហ្នឹងអស់តែម្ដងបាទហ្នឹងគេនិយាយអំពីអំណាចរបស់ព្រះវិស្ណុអញ្ចឹងគេឃើញហើយលោកតារីហ្នឹងលោកមានវត្ថុមួយគត់គេហៅព្រះពលាទួអាចថ្ងៃនោះទៅវាយទៅអីអញ្ចឹងទៅបែកបាក់រូបចម្លាក់នៅនឹងដៃហ្នឹងឲ្យមើលទៅបាត់មកខ្លះធ្វើឲ្យលែងគាត់ទៅហើយក៏ចេះនិយាយថាកម្មលឹងអីអញ្ចឹងទៅវិជ្ជាចម្លែកដែលនៅក្នុងប្រវត្តិសាស្ត្ររបស់ព្រហ្មញ្ញសាសនាដែលខ្ញុំបានរៀនសូត្រផ្នែកក្រៅជ្រាបជាគឺព្រះអង្គអត់មានអ្នកណាកម្មលឹងទេមានព្រះព្រះស្នុកណៃត្រង់កម្មលឹងទេព្រមមានព្រះសេវៈរបស់គេផ្សេងមួយទៀតដែលផ្នែកលឹងហើយនឹងយោនីនោះគេហៅសេវៈណាយើងក៏ចែកបាច់ចែកចឹងហើយនៅក្នុងហ្នឹងគឺយើងឃើញថាព្រះវិស្ណុហ្នឹងជាតួអង្គមួយក្នុងការលោកហ្នឹងដោយអំណាចសម្បត្តិបាទអ្នកណាដែលមិនព្រមគ្រប់តាមហើយនឹងត្រូវខ្វះហើយអ្នកណាដែលគ្រប់តាមនឹងត្រូវរួចហ្នឹងគេហៅព្រះវិស្ណុដល់ព្រះរាជនោះព្រះអង្គលោកកាន់ភ្លើងបាទគេហៅគប់ភ្លើងភ្លើងហ្នឹងមានច្រើនបាទលោកមានកាន់ច្រើនយ៉ាងបាទព្រះភ្លើងបាទប្រខាំងភ្លើងនៀកភ្លើងចឹងហើយយើងឃើញមានតួអង្គកាន់បញ្ញាដកយើងត្រូវហៅពស់ហ្នឹងខុសហើយគេហៅនៀកភ្លើងថាព្រះរាជហ្នឹងកាន់តែវត្ថុដែលមានភ្លើងបាទនៅស្ដាយហ្នឹងមានគប់ភ្លើងនឹងមួយមានកងចាក់ភ្លើងនឹងមួយបាទមានវាភ្លើងហ្នឹងចង់ទៅដល់កន្លែងណាក៏បំផាញព្រៃដល់បំផាញមនុស្សម្នាហ្នឹងឲ្យឆេះឲ្យទៅទីអាចលោកហ្នឹងដល់អំណាចនៃការបំផាញលោកបងអង្គអាហ្នឹងបានហានព្រះនារីបានបាទបងអង្គគេកាន់មកទៅអស់នោះទេអាហ្នឹងគួរតែនាំគេពិចារណាថាចារូបហ្នឹងរូបហ្នឹងវាឈ្មោះអីទៅមិនបានព្រះអង្គមានរូបឲ្យប្របីដែរប៉ុន្តែមិនក៏មិនកាន់ភ្លើងមិនក៏មិនកាន់គ្រឿងសម្បត្តិមនុស្សអានឹងក៏យើងយកពណ៌ពិចារណាហ្នឹងមកឲ្យតែឈ្មោះហ្នឹងឲ្យបានត្រឹមត្រូវឡើងវិញខាងយើងអស់នេះលែងឆោតែជួងរោគពោជាបាទអញ្ចឹងកាលណាដែលអត់មានគ្រឿងប្រហារគ្រឿងសម្ងាត់ចូលទៅក្នុងទំពីវេទកុសលដែលត្រូវដឹកនាំដោយកោនគំនោបោរិស័កអញ្ចឹងណាឃើញថាមានអំណាចបច្ចាកម្មមកមានទីចប់ហ្នឹងបាទអាហ្នឹងគេហៅអំណាចរបស់ដែលទេបតាឯទេនឹងបានគ្រប់គ្រងសាសនាហ្នឹងហើយនឹងដឹកនាំលោកហ្នឹងនៅក្នុងរវិសវត្សទី8តទៅបាទព្រោះលោកកើតនៅក្នុងសម័យហ្នឹងតែពុករបស់លោកនោះឈ្មោះព្រះមហាគូលេនរាជបាទតែនោះមិនមានឈ្មោះនៅក្នុងប្រវត្តិសិលាចារឹកហ្នឹងទេអឺហើយព្រះអង្គបានសិក្សារៀនសូត្រផ្នែកអក្សរហ្នឹងនៅក្នុងមហាមរណៈបាទហើយលោកមរណៈនោះបើយើងសិក្សាឲ្យទីជម្រៅទៅគឺនៅក្នុងបាទក្នុងកលៀនអបថ្ងៃនេះអាចតែម្ដងតែយើងបន្តនិយាយអំពីចំណុចខ្សោយរំពេចអំពីឋានលឹងហើយនឹងវាយោនីរបស់ស្ត្រីហ្នឹងតំណាងឲ្យសាសនាប្រមាញ់ហើយទេវាណាគឺថាសព្វថ្ងៃឥនមាននៅក្នុងទីក្រុងខេត្តទីមរៀបទេបាទយើងខ្មែរយើងច្រឡំផនអំពីលឹងតោហើយនឹងវាយោនីហ្នឹងត្រង់ត្រង់កន្លែងវាហៅចែកដី5000រៀលអ្នកខ្លះហៅចែកដីប្រលឹង3000រៀលចែកដីប្រលឹង3000រៀលហ្នឹងគឺជាវត្ថុមួយដែលគេតាមឡើងដើម្បីដាក់ធាតុពុំដាយរបស់ស្ដេចគ្រប់ព្រះអង្គដែលបានចូលទីប្រកួតទៅនោះណាព្រះអង្គលោកធ្លាប់ជាស្ដេចខេត្តដីរបស់ខ្មែរធ្លាប់ជាព្រះបាយ័នរបស់ខ្មែរឬក៏ព្រះបាទជ័យវរ្ម័នរបស់ខ្មែរគ្រប់ព្រះអង្គស្ដាប់ទៅជាជាទៅរាជការតាមការរៀងមានខ្លួនអ្នកណាមុខតំណែងបាយ័នទៅតាមនៅប្រសាទបាយ័នទៅអ្នកណាមានតំណែងបាខែងតាមនៅប្រសាទបាខែងចឹងទៅអ្នកណាមានតំណែងនៅបាព្រំរីទៅតាមនៅបាព្រំរីទៅបាទថោនោះមានន័យថាគេធ្វើជាបលាំងមួយស្អាតថាគេចောက်ជ្រុងរួចហើយទៅគេដាក់វត្ថុជ្រុងហ្នឹងទៅសម្បត្តិជ្រុងហ្នឹងអាចបានគេយកវត្ថុ4ជ្រុងមួយទៀតចောက်ហំតៅពីលើ16ដាក់នោះ
รหัสบางยอมมีแต่ความตายโตโตในบานหายไปกันอาทิตย์บอกเรื่องบ้านน้องก็ล็อกแต่งน้องก็มวยนั่งรหัสบางที่ตาบอดทองมูมวยแต่เมียนจรงอ้วนจรงบุบไว้หันมูหังเลยนุกือจีนมาในดวงกระลังเอาตะกอดประทีปนู้อาทิตย์บานยอมหางมวยแต่ไปตะกอดดวงกระลังนู้มันเอาทอหาหรือกระต่อจะยุ่ยអាបានគេយកកមូននឹងមកខាងនោះវាធ្វើជារបៀបតទឹកមួយដើម្បីឲ្យយើងតងទឹកលៀងត្រង់ព្រះវាត្រង់ព្រះហ្នឹងមានដល់ដល់ថ្ងៃយើងដែរបាទខ្មែរយើងទៅដល់ទៅត្រង់ព្រះហ្នឹងគេទៅដងទឹកស្រះបាទស្រីនោះបាទយកទឹកហ្នឹងមករួចឲ្យបានគេដងទឹកហ្នឹងយកទៅលៀងឲ្យរូបរួងប្រលឹងព្រះតាមពណ៌ហ្នឹងតំណាងឲ្យព្រះចាស់ស្រីហ្នឹងហើយទឹកនឹងហូរមកវាយកទឹកនឹងមកមុជមករកមកងូតមកលាងខ្លួនប្រាណគេគេគឺថាមានតា3តាបានស្លាប់ទៅនឹងបានជួយជំរះនៅឧបទ្រពចង្រៃបាបកម្មតង្រៃអីឬមួយក៏អបរួយឯផ្សេងផ្សេងខ្លួនមហន្តរាយផ្សេងផ្សេងហ្នឹងនៅក្នុងឆ្នាំថ្មីហ្នឹងមិនឲ្យមានលើខ្លួនរបស់គេទេហើយចឹងកន្លែងនឹងមួយប្រាណផ្សេងហ្នឹងនិយាយដល់លឹងចូលដែរបានអញ្ចឹងអរណាស់បានសួរឡើយហ្នឹងខ្ញុំក៏បានមានឱកាសយល់បាទថាប្រពៃណីពុទ្ធសាសនាមួយចំនួនត្រូវបានបរាជ័យហ្នឹងទៅទេបំផ្លាញទៅទេបំភ្លៃអញ្ចឹងទៅអាចប្រវត្តិសាស្ត្រមួយទៀតគួរអស់សំណាចដែរបរាជ័យបានស្គាល់ឈ្មោះប្រទេសខ្មែរបាទហៅប្រទេសខ្មែរជេនឡាលើជេនឡាកោមអញ្ចឹងនៅក្នុងសម័យហ្នឹងក្នុងសម័យហ្នឹងដែលបូនសួរថាថាប្រមញ្ញសាសនាបានផលប្រយោជន៍យ៉ាងໃດខ្លះដល់ប្រទេសខ្មែរគឺមិនមែនអត់មានបានផលប្រយោជន៍ទេមានតែការបំផ្លាញប្រទេសខ្មែរនិយាយទៅបានដឹកនាំប្រទេសជាតិខ្មែរនៅក្នុងរាជវង្សទី13ដោយព្រះកៅនីគង់ណូពលសារឬព្រះនាងមាតាទី2បានសោទីពួកទៅជារាជការបដូរគ្នារាជអាកុសលមកកុសលឬក៏កុសលមកអកុសលហ្នឹងធ្វើឲ្យពីជានឹងបាត់បង់ម្ដងតិចម្ដងតិចរហូតដល់សព្វថ្ងៃហ្នឹងគេឃើញហើយបាទដូចសញ្ញាសៀមនេះពីអតីតកាលនៅប្រទេសចិនឯណោះតាំងពីនៅគេប្រទេសចិនហ្នឹងគេហៅឈ្មោះមន្ត្រីសញ្ញាហ្នឹងថាសញ្ញាហើយមានភាសាហ្នឹងនៅដល់សព្វថ្ងៃចិនហ្នឹងហើយចំណាយយួនហ្នឹងគេចង់ដែរនៅចិនណាពីដើមមកប្រទេសយួនពីដើមហ្នឹងគេហៅណាបាទឥឡូវហ្នឹងចិនហ្នឹងគេថាយួនណាណាហើយចំណែកចម្បានេះដែលមានតាមកំណើតបូកនឹងជ្វាខ្មែរនេះក៏ត្រូវជំនួសដោយយួននឹងយកទៅហើយកម្មជាក្រៅមួយទៀតក៏យួននឹងក៏យកដែរដោយសារអីដោយសារអធិពលព្រហ្មញ្ញសាសនានេះហើយសម្រាប់ខ្មែរសម្រាប់អ្នកចេះដឹងសម្រាប់អ្នកកាន់សាសនាពុទ្ធនឹងដើម្បីរៀបចំសាសនារបស់គាត់ទាំងឲ្យមាននៅលើទឹកដីនេះទីផុតទៅឃើញថាតាមបានបាត់បង់ពុទ្ធសាសនាបកោមីគុំដូនឹងក៏បានហើយទឹកដីនេះក៏បាត់បង់ផងដែរបាទខ្ញុំមានយល់តែប៉ុណ្ណឹងហើយខ្ញុំមានចង្អល់អីបានសួរបន្តទៀតបាទសូមជឿបាទអរគុណលោកច្រិតកាំងសម្រាប់អតិទេពទាំង3របស់ព្រហ្មញ្ញសាសនានឹងលោកបានលើកឡើងហើយមានសិវៈមានព្រះនរាយណ៍ព្រះវិស្ណុអញ្ចឹងប៉ុន្តែហាក់បីដូចជាលោកអត់ឃើញបានលើកឡើងពីព្រះឥសូរថាថាព្រះឥសូរមានយ៉ាងម៉េចយ៉ាងម៉ែដែរទូលទីយ៉ាងម៉េចយ៉ាងម៉ែដែរនៅក្នុងព្រហ្មញ្ញសាសនានឹងបាទព្រះឥសូរនឹងខ្ញុំបានលើករួចហើយប៉ុន្តែខ្ញុំបានប្រាប់ឈ្មោះគឺអតិទេពព្រះហ្នឹងហើយជាឥសូរវិស្វារៈជាថាកំណត់របស់សាសនាព្រហ្មញ្ញហ្នឹងគាត់រៀនទៅហើយគាត់ខ្លាយទៅជាគ្រូបង្រៀនដល់អ្នកកាន់ព្រហ្មញ្ញសាសនាទាំងអស់ហ្នឹងឲ្យមានលាភព្រហ្មញ្ញហ្នឹងអាចដឹកនាំខ្លួនដល់សង្ឃាយហើយអញ្ចឹងឥសូរវិស្វារៈហ្នឹងបើយើងចង់ឃើញមុខគាត់យ៉ាងម៉េចយើងនិយាយទៅចូលទៅទៅយើងឃើញមានខ្លះមួយបាំងក្បាលរបស់គាត់បានសម្រេចនៅក្នុងរៀនប្រវត្តិទី8ហើយគាត់ក៏បានចូលមកឈានពីនហើយយកទឹកដីខ្មែរហ្នឹងដើម្បីដឹកនាំប្រទេសប៉ុន្តែមានសំណាងល្អកាលមកព្រះបាទសូរិយវង្សទី2អង្គចេញជួយធ្វើឲ្យឥសីទេពហ្នឹងក៏បានចាញ់ហើយក៏បានប្រគល់ទឹកដីហ្នឹងមកឲ្យពុទ្ធសាសនាហ្នឹងដឹកនាំបន្តទៀតបាន500ឆ្នាំបន្តទៅទៀតអញ្ចឹងឥសូរហ្នឹងហើយគឺព្រះឥសីទេពហ្នឹងហើយហើយគេហៅឥសូរវិស្វារៈមរណៈបាទតែជាព្រះព្រហ្មញ្ញសាសនាហ្នឹងហើយក៏ប្រកាសខ្លួនថាជាព្រហ្មញ្ញសាសនាគេនោះហើយបាទ
បើតាមលោកដឹងថាតាអសីទេវឬក៏អ៊ីសូនឹងមកដល់បច្ចុប្បន្ននៅតែមានជីវិតរស់នៅឬក៏យ៉ាងម៉េចយ៉ាងម៉ាទៅហើយព្រោះយើងនៅឃើញតែអតិពលប្រមៃសាសនានៅតែគ្របដណ្ដប់ធ្វើឲ្យខ្មែរនឹងហិនហោចដូចដូងស្ទឹងទៅដល់បាបហើយនោះបាទបើតាមខ្ញុំដឹងឥឡូវនៅក្នុងតាមព័ត៌មានគឺឃើញថាមានសភាពស្ងាត់ស្ងៀមល្អណាស់ប៉ុន្តែរយៈពេលបកកន្លងឥឡូវចូល6ខែកន្លងមកទៅហើយបាទចិត្តទេប្រហែលជាសង្កត់ហើយនៅក្នុងពុទ្ធមេសាបតិឆ្នាព្រះអង្គបានខ្លាចទៅជាបាទបលឹងវិញ្ញាណហ្នឹងនៅមកបដិបត្តិរបស់ខ្លួនហ្នឹងខ្លាចទៅជាទៀតផងបាទបើយើងចង់ដឹងការពុតដល់យើងងាប់គ្នាទៅមើលប្រាប់បន្ទាឆ្នាដែលព្រះអង្គបានការទុកអំពីរឿងរ៉ាវថាពេលស្អីទេអស់ជីវិតទៅក៏បានខ្លាចទៅជាទៀតប្រាហើយចេញមកពីមនុស្សលោកហ្នឹងម្ដងទៀតជាលើកចុងក្រោយនៃជីវិតក្នុងក្រោយរបស់អេកូវីបារ៉ាហ្នឹងបាទអញ្ចឹងវាឃើញថាប្រតាមខ្ញុំដឹងហ្នឹងគាត់ខ្លាចហើយប៉ុន្តែគាត់អាចបបបបហ្នឹងអត់មានឆ្នាចូលទៀតបានអាឡូវហ្នឹងប្រតាមគាត់ចំនួន5000ដែលរក្សាវគ្គខ្លួនទុកនៅក្នុងក្នុង5000នៅក្នុងខែអញ្ចឹងហ្នឹងមិនដឹងថាតើនៅតោប្រមាណអីប្រមាណយើងក៏គាត់ដឹងបាទសុខមីនឹងឃើញតែចាញ់មកបាទបាទចាញ់មកជាណាយីកម្មមើលទៅបាទមិនគ្រាន់ជារឿងតែខ្ញុំបានដឹងពីលោកតាបរិញ្ញខ្ញុំបាទក្រោយហ្នឹងណាបាទពលាជារបស់មកដែរព្រោះខ្ញុំក៏មិនដឹងថាគាត់តើនៅក្នុងក្នុង5000ហ្នឹងតើមានស្អីខ្លះព្រោះខ្ញុំអត់បានចូលទៅទីបាទបាទលោកចកៀងអឹមលោកកាប់ពីចាប់ដើមដំបូងលោកបានលើកឡើងពីស្វាមនុស្សអីចឹងដែរតែមានការគោរពវិធីក្រុងពលីក្រុងពលីហ្នឹងអានោះជាវប្បធម៌ស្អីដែរហើយមានកំណត់ចេញពីណាពីណាពីណីមកឲ្យធ្វើឡើងដើម្បីឧទ្ទិសយ៉ាងម៉េចដែរលោកតាគាំងបាទបាទណែល្អណាស់បាទហ្នឹងយើងវល់ត្រឡប់ទៅរកតាមស្មារព្រះកោស្វារៈវិញឬក៏ព្រះកោស្វៈសំធោហ្នឹងកោស្វៈសំធោព្រះអង្គជាស្វាមនុស្សនៅក្នុងពេលវេលាមួយនៃដែលសាសនានឹងបានដឹកនាំប្រទេសជាតិនៅក្នុងโลกនឹងស្វាមនុស្សនឹងមានវត្តអារាមគាត់ជាងគេនៅលើពិភពលោកគេហៅក្នុងជើងកំដែងសក់ឆៃខ្មែរទៅហើយជើងមីដែងខែស្វាយរៀងប្រាឡើយយួនយកហើយយួនយកភ្នំនឹងហើយបាទអ៊ីចឹងនៅក្នុងសម័យកាលនៃបើយើងគិតមកដល់4000ជាងព្រះសាកន្លងមកទៅនឹងគឺថាព្រះកោស្វារៈហ្នឹងព្រះអង្គលោកបានតាំងជាផ្ទះបាទតាំងផ្ទះហ្នឹងមុនគេមានន័យថាលោកបានយកឈើយកអីហ្នឹងទៅធ្វើជាដំបូលធ្វើជាអីដើម្បីដាក់ឲ្យស្ត្រីជាស្វាមរូតដូចគ្នាហ្នឹងបានឆ្លងទលីបានចងលុបអីអញ្ចឹងនិយាយថានៅក្នុងសម័យសភាសាហ្នឹងបើយើងចេះតម្លៃហ្នឹងបានយល់ខ្ញុំនឹងពន្យល់ពីហ្នឹងបន្តិចបាទអាសាហ្នឹងប្រាថ្នាធ្វើទាំងឡាយដែលបានធ្វើឡើងរបស់ស្វាមនុស្សហ្នឹងបាទអធិធិហ្នឹងយើងបានដឹងហើយជាតាមល័យប្រែមកថាកបោកម្លាឬតាមកើតនេះជាម្បាយតាមរបស់ស្វាមនុស្សទាំងឡាយហ្នឹងបានកើតកូនម្ដងគេឃើញថាព្រះអង្គហ្នឹងលោកបានតាមផ្ទះឬក៏តាមជាលំនៅឋានតូចតូចវាពីសម័យបុរាណហ្នឹងដូចជាផលថាយកតាមឈ្មោះដើមឲ្យមកកងកងហើយធ្វើតាមសន្លប់ដើម្បីរៀបចំកន្លែងឆ្លងពលីហ្នឹងបានអញ្ចឹងសាធិហ្នឹងប្រែមកថាសកម្មភាពឬក៏កិច្ចការមួយចំនួនដើម្បីឲ្យសម្រាប់ទៅដល់ឱកាសឲ្យមកដល់អញ្ចឹងបានឆ្លងពលីបង្កើតកោតស្វាមនុស្សនឹងឡើងហើយមួយទៀតសាធិប្រហែលផ្សេងបន្តទៀតគេហៅតពធូណាដូចកោតស្វាតពធូតពធូតពធូហ្នឹងមានន័យថាណោះធូធូហ្នឹងប្រែថាភ្លើងពីតាមបល័យហ្នឹងគឺវាទីថាយើងដុតភ្លើងឲ្យតពធូឡើងណានៅដល់ប៉ាវាដល់សប្ដាហ៍តពធូតពធូហ្នឹងប្រែថាដុតភ្លើងឲ្យឆេះហើយដុតភ្លើងណាអីអីគឺដើម្បីដុតអាហារទាំងឡាយដូចជាដំឡូងដូចជាស្បាក់អីអីដែលស្វាមនុស្សនឹងរកបានមកហ្នឹងដើម្បីឆ្អិនហើយទទួលទីទៅចឹងនៅក្នុងសាសនារបស់ព្រះកោស្វារៈហ្នឹងព្រះអង្គលោកបានបង្កើតឲ្យមានមនុស្សមកដល់សព្វថ្ងៃគឺដោយសារអាឆ្អឹងហ្នឹងអាណាហូបទៅស្វាមនុស្សទាំងអស់ដែលមានរោមមួយស្រែងហ្នឹងក៏រੂរោមហើយក៏ក្លាយមកជាមនុស្សយើងដល់សព្វថ្ងៃក៏កូនតចៅហត់ទទួលទានអាហារឆ្អឹងហ្នឹងជាច្រើនគឺនៅលើលោកនេះឯងតែម្ដង
ចាយើងឃើញថានៅក្នុងសាសនារបស់ព្រះអង្គមានចំណុចមួយទៀតគឺការប្រគុណបាទមនុស្សចាស់មនុស្សចាស់ហ្នឹងគឺក្នុងសាសនារបស់ព្រះអង្គគឺគេមានការប្រគុណគេតែយកនំចំណីផ្លែឈើស្អីស្អីហ្នឹងទៅឲ្យអ្នកដែលជាមនុស្សចាស់ហ្នឹងទទួលទានបាទអញ្ចឹងនៅក្នុងចំណុច3នៃសាសនារបស់ព្រះកុសលកម្មធូរហ្នឹងគឺថាក៏បានផ្ដល់នៅ8នេះនៅទំនៀមទម្លាប់នៅសកម្មភាពផ្សេងផ្សេងដល់មនុស្សសពថ្ងៃចឹងនៅក្នុងអាជីវកម្មរបស់ព្រះកោនីគមនោបុរិស័ទសាសនានៅក្នុងโลกហ្នឹងមានតិចតួចណាស់គេឃើញថាពេលហ្នឹងព្រះអង្គលោកក៏យកនិស័យនៃការបង្គំហ្នឹងមកធ្វើពិធីក្រុងពលីទៅដើម្បីសាងសង់ផ្ទះពោយកពីទំនៀមទម្លាប់របស់ព្រះកោស្វារៈហ្នឹងមួយទីទីយើងឃើញថានៅក្នុងសម័យកាលនេះគំនូរពុទ្ធសាសនាស្វាមនុស្សនឹងតែងតែចូលមកឈៀនពីនយកផ្លែឈើយកនំចំណីឬក៏វត្ថុផ្សេងផ្សេងអាស្រ័យខ្មែរនេះលោកពុទ្ធសាសនាបានធ្វើសម្រាប់សម្រាប់ជាហានហ្នឹងគេហៅគាត់ប្រែគាត់តាមរឡាយនិយាយរួមទៅស្វាមនុស្សហ្នឹងមិនមកតាមយកអីទេគឺយកតែប្រែគាត់តាមទេគឺអាហោបចុកហ្នឹងយ៉ាងណាទំនៀមក៏បានលេងភ្លេងមានរបាំស្រុកហ្នឹងឬក៏របាំបាញ់ស្វាមនុស្សហ្នឹងឥឡូវសព្វថ្ងៃយើងឃើញថាមកជាប់នឹងចំណុច2គឺទី1ពេលដែលគេរៀបក្រុងកូលីហ្នឹងគឺថាគេរួមគេច្រៀងរបៀបមានស្វាមួយហើយមានទំនៀមមួយទំនៀមហ្នឹងគេសម្បាទៅលើមានលោកបុរសហ្នឹងហើយបានបាញ់ក្រុងកូលីហ្នឹងមានន័យថាបច្ចៈថាមិនឲ្យមានរោគាមិនឲ្យមានការបីខ្លាចឲ្យមានអុកទុកចង្រៃអីដែលនាំមកដល់ស្វាមនុស្សហ្នឹងនៅក្នុងគេថាថ្មីឬក៏ការបែកតង់ថ្មីហ្នឹងឡើងទេហើយទៅពូយោតាអ្វីដែលស្រីគូស្រីហើយនគរជ័យបាទឡាយដែលស្វាមនុស្សហ្នឹងមានមនុស្សមនុស្សចឹងយើងឃើញថាចំណុចកន្លែងហ្នឹងយើងបានយល់ហើយរៀបបាយក្រុមគលីមាន2យ៉ាងទី1គេជាយោនៅអ្វីដែលជាស្រីនគរជ័យនោះពីស្វាមនុស្សមកហើយទី2គេបំពេញចាញ់នៅអ្វីដែលស្វាមនុស្សហ្នឹងបានតាមធ្វើអកតឡាយនោះគេមិនយល់ទេចឹងបានក្នុងភាសាហ្នឹងគេថារៀបបាយក្រុមពីទីរីបាយក្រមហ្នឹងមានន័យថាក្រមក្រមហ្នឹងវាតាល្អណារបស់ខ្មែរហ្នឹងមានន័យថាក្រមគោលខាងគឺជាខាងដែលសរីមង្គលជ័យទាំងឡាយត្រូវមានណាហើយដល់ពាក្យលីពាក្យលីហ្នឹងមានន័យថាសម្រាប់ចោលទៅនៅអវ័យទាំងឡាយដល់ទៅក្រមពលីហ្នឹងឬក៏ស្វាមនុស្សហ្នឹងមានណាចាំវាសាបល័យហ្នឹងគឺគេបកអាបានហើយថាទៅយើងចេះបល័យទៅយើងយល់យល់ហើយដល់ណោពិធីកុំលីមានស្អីមានស្អីចឹងទៅបើអញ្ចឹងជាប្រពៃនេះដែលតភ្ជាប់រវាងប្រកោនេះគុំដូពលស័ព្ទហើយហ្នឹងកុសលសភាហ្នឹងឬក៏ព្រះកុសលរៈឬយើងហៅកុសលបន្ទោហ្នឹងហើយចឹងបានន័យថាក្រុមពាលីទេមិនមែនក្រុមពាលីទេអាក្រុមក្រុមក្រុមពាលីបានមិនក្រុងឯក្រុងមានន័យថាដូចជាយើងរត់ទៅក្រុងហើយអញ្ចឹងវាជាការហុំព័ន្ធមួយមែនទេនេះមិនគេថាពាលីទាំងមុខពាលីនេះប្រែមកថាផ្លាស់ណាបាទអញ្ចឹងមាននៅគេសម្លាប់នៅចំណុចដែលស្វាមនុស្សនឹងមានដើម្បីមិនឲ្យមាននៅក្នុងគេអាថាហ្នឹងទេហើយគេក្រុងហ្នឹងមានន័យថាក្រុងយើងយកក្រុងហ្នឹងមកប្រទេសសពថ្ងៃឲ្យក្រុងសិលធម៌ណាច្បាប់ក្រុងចឹងអ្វីដែលល្អគេហៅក្រមទាំងភាសាបាលីទាំងអីតាមមែនភាសាសាមញ្ញទេក្រមក្រមហ្នឹងដូចជាក្រមហេតុហេតុទាំងឡាយដែលល្អគេតាក់បលែងក៏ហេតុមិនល្អហ្នឹងគេមិនហៅក្រមទេគេហៅផ្សេងគេហៅព្រមតនមានន័យថាគេអត់ឲ្យយើងពាក្យក្រមហ្នឹងទៅប្រើទេចឹងក្រមក្រមហ្នឹងហេតុទាំងឡាយដែរឬក៏តាមវាទាំងឡាយតែមានអំពើល្អគេថាក្រមបាទខ្ញុំមានកាត់ចាប់អារម្មណ៍ទីដែលលោកលើកឡើងពីក្រមក្នុងព្រំប្រទាន់ហ្នឹងឥឡូវឃើញនៅកម្ពុជាយើងប្រើសពថ្ងៃនេះគេប្រើពាក្យក្រមព្រំប្រទាន់ហ្នឹងដែរនោះហ្នឹងគេបាទក្រមព្រំប្រទាន់នេះគេបែងចែកជា2ណានៅក្នុងច្បាប់បាទគេដាក់ចូលគ្នាគេត្រូវអ្នកដែល
ព្រៃមនស្សដាក់វិសុខខ្មែរប៉ុស្តិ៍ទីមិត្តត្រីនាទីស្វែងយល់ពីភាសាបាលីខ្មែរបានមកដល់ទីចំណុចចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណទៅដល់ព្រៃមិត្តដែលបានតាមដានស្ដាប់នឹងមានភក្តីភាពចំពោះនាទីរបស់យើងគឺនាទីស្វែងយល់ពីភាសាបាលីបាទសូមអរគុណសូមជម្រាបលាលោកចៅកាំងបាទ ជាម្ចាស់ភាសាបាលីនឹងបាត់បង់ទៅផងដែរបាទសូមអរគុណហើយសូមជម្រាបលា